ពុកម៉ែបងប្អូនអើយនិយាយពីម៉ូតនេះពុកម៉ែបងប្អូនបានស្អាតណាស់បានស្អាតមែនតែនកុំច្រឡំផ្លាទីនពុកម៉ែបងប្អូននេះគឺជាកាក់អ៊ីតាលី 18K ពណ៌ដោយផ្លាទីនអញ្ចឹងដាំត្បូងសេរីលង្កាពណ៌តតឹមពុកម៉ែបងប្អូនបាននេះគឺជាថ្មីបានឪពុកម្ដាយរបស់បាទលោកគ្រូជ័យសុធនបាទលោកគ្រូតែងតែគាំទ្ររកជាងដែលមានបាទទំនុកចិត្តច្បាស់លាស់បាទគឺទាំងអស់5ដូចជា7ថ្មីពុកម៉ែបងប្អូនណាបាទជាងឌីហ្សាញឲ្យស្អាតបាទគឺ3លើមាន3លើ4ក្រុមហើយឌីហ្សាញឲ្យស្អាតបាទនេះពុកម៉ែបងប្អូនបាទនេះសក់ខ្មែរខ្ញុំគិតថាមានតែមួយទេមានតែលោកគ្រូទេបាទម៉ូតនេះគឺកម្រមានណាខ្ញុំស្រាប់ចិត្ត10ឆ្នាំហើយបាទតាំងតែជួបទៀតហើយបាទ10ឆ្នាំហើយអញ្ចឹងពុកម៉ែបងប្អូនដែលគាត់គោរពបាទនៅគេហៅថាគុណមាតាបិតាគុណរបស់ព្រះរស់យើងបាទគឺក្មេងពុកម្ដាយគឺបងបងចង់យកមកស្រោបលេងម៉ូតបាទដាំត្បូងបាទសរីលង្កាពណ៌តតឹងហើយតម្លៃធូរថ្លៃពុកម៉ែបងប្អូនអាចជើញមកបានពីព្រោះឥឡូវមាសឡើងថ្លៃពុកម៉ែបងប្អូនអញ្ចឹងយើងប្រើបាទជាប្រភេទកាក់អ៊ីតាលីក្ហមទៅគឺបាទស្រស់ស្អាតដូចមាសអញ្ចឹងពុកម៉ែបងប្អូនឃើញហើយបាទទាំង color ទាំងអីហើយពុកម៉ែបងប្អូនសួរថាខ្មៅហើយស្លោអត់បាទមកខ្មៅគឺអត់ខ្មៅទេពុកម៉ែបងប្អូនណាតែបើស្លោស្លេកវាតែតែមានទេពុកម៉ែបងប្អូនអានឹងលឺសាច់យើងដែរបាទអញ្ចឹងវាតម្លៃធូរថ្លៃពុកម៉ែបងប្អូនបាទបើធ្វើគ្រឿងអស់ថ្លៃអញ្ចឹងពុកម៉ែបងប្អូនកុំភ្លេចជួយ like share ម្នាក់មួយពុកម៉ែបងប្អូនណាខ្ញុំសូមអរគុណសូមជម្រាបលាបាទ